ជាទូទៅមនុស្សមានឈាម4ប្រភេទ A B AB និង O ដែលភាគច្រើនមនុស្សតែងតែមានឈាមប្រភេទ A និង B នេះគឺជាការស្រាវជ្រាវពីបុគ្គលិកលក្ខណៈនៃប្រភេទឈាមនៅក្នុងប្រទេសជប៉ុនថ្ងៃនេះខ្ញុំនឹងប្រាប់អំពីបុគ្គលិកលក្ខណៈនៃប្រភេទឈាមរបស់អ្នកឈាមប្រភេទ A មនុស្សដែលមានឈាមប្រភេទ A គឺឆ្លាតវៃងប់ងល់និងចេះសហការពួកគេស្មោះត្រង់អត់ធ្មត់ហើយពួកគេស្រឡាញ់សន្តិភាពឧទាហរណ៍ពួកគេយកចិត្តទុកដាក់ច្រើនអំពីសីលធម៌ដូចជាស្តង់ដារសង្គមពួកគេមិនចូលចិត្តបំពានច្បាប់ដែលកំណត់លើក្រមសីលធម៌ឬបទដ្ឋានច្បាប់សង្គមដែលបានដាក់ចេញនោះទេក្រៅពីនេះពួកគេមិនសូវពូកែធ្វើកិច្ចការច្រើនទេព្រោះពួកគេចូលចិត្តដោះស្រាយកិច្ចការមួយក្នុងពេលតែមួយក្រុមឈាម A មិនចូលចិត្តសកម្មភាពអបិយជំនឿទេពួកគេចូលចិត្តរក្សាអ្វីគ្រប់យ៉ាងឲ្យស្អាតនិងនៅកន្លែងត្រឹមត្រូវមនុស្សនៅក្នុងឈាមប្រភេទនេះគឺរឹងរូសណាស់ហើយងាយនឹង stress ពួកគេមិនចូលចិត្តការប្រគួតទេហើយពួកគេចូលចិត្តភាពសុខដុមជាមួយមនុស្សគ្រប់រូបនិងពួកគេចូលចិត្តធ្វើការសហការជាមួយអ្នកដទៃនៅក្នុងសហគមន៍ឈាមប្រភេទ B មនុស្សដែលមានឈាមប្រភេទនេះមានភាពល្បីល្បាញដោយសារការច្នៃប្រឌិតរបស់ពួកគេពួកគេធ្វើការសម្រេចចិត្តរបស់ពួកគេបានលឿនហើយពួកគេមិនសូវពូកែក្នុងការបញ្ជាទិញទេនៅពេលដែលពួកគេផ្ដោតអារម្មណ៍លើអ្វីមួយពួកគេដាក់ទាំងចិត្តដាក់ទាំងកាយដើម្បីធ្វើវាហើយពួកគេទំនងជាមិនបោះបង់ចោលឡើយទោះបីគោលដៅមិនអាចសម្រេចបានក៏ដោយពួកគេមានឆន្ទៈមោះមុតឬប្រាថ្នាចង់ក្លាយជាមនុស្សល្អបំផុតលើអ្វីៗដែលពួកគេបានតាំងចិត្តធ្វើពួកគេពូកែយល់ពីទស្សនៈរបស់អ្នកដទៃហើយមិនចូលចិត្តការប្រកួតប្រជែងឬប្រឈមមុខនឹងអ្នកដទៃទេមនុស្សដែលមានឈាមប្រភេទ B បង្កើតមិត្តល្អនិងអាចទុកចិត្តបានពួកគេប្រឈមនឹងការរើសអើងជាច្រើនដោយសារតែបុគ្គលិកលក្ខណៈអវិជ្ជមានរបស់ពួកគេដូចជាភាពអាត្មានិយមនិងភាពមិនសហការគ្នាជាលទ្ធផលពួកគេមានទំនោរទៅរកភាពឯកាហើយពួកគេផ្ដាច់ខ្លួនពីអ្នកដទៃចរិតលក្ខណៈវិជ្ជមានទូទៅមួយចំនួនរបស់មនុស្សដែលមានឈាមប្រភេទ B គឺដូចជាចង់ដឹងចង់លួងលោមមានភាពរឹងមាំហ៊ានផ្សងព្រេងច្នៃប្រឌិតងប់ងល់សកម្មនិងរីករាយម្យ៉ាងវិញទៀតចរិតលក្ខណៈអវិជ្ជមានគឺប្រិយផ្សៃមិនចេះអភ័យទោសអាត្មានិយមមិនសហការមិនទទួលខុសត្រូវនិងមិនអាចទាយទុកជាមុនបានឈាមប្រភេទ AB ឈាមប្រភេទ AB គឺជាការលាយបញ្ចូលគ្នានៃប្រភេទបុគ្គលិកលក្ខណៈ A និង B មនុស្សដែលមានឈាមប្រភេទនេះគឺមានអត្តចរិតស្មុគស្មាញខ្លាំងមនុស្សឈាមប្រភេទ AB មានប្រជាប្រិយភាពនិងមានមន្តស្នេហ៍ឲ្យពួកគេបង្កើនមិត្តបានយ៉ាងងាយស្រួលឈាមប្រភេទ AB គឺជាមនុស្សដែលចេះយល់ចិត្តហើយពួកគេតែងតែប្រុងប្រយ័ត្ននៅពេលតាក់ទងជាមួយអ្នកដទៃមនុស្សទាំងនេះមានជំនាញ logical និងការវិភាគពិសេសលក្ខណៈល្អល្អខ្លះរបស់ពួកគេគឺយកចិត្តទុកដាក់មានមន្តស្នេហ៍អាចគ្រប់គ្រងបានអាចទុកចិត្តបានត្រជាក់មានភាពរុះរីរាក់ទាក់មានក្តីសុខអាចជាទុកចិត្តបានមានហេតុផលច្នៃប្រឌិតអាចសម្របខ្លួនបាននិងមានចរិតការទូតចរិតលក្ខណៈអវិជ្ជមានរបស់ពួកគេមានដូចជាស្មុគស្មាញផ្ដោតលើខ្លួនឯងខ្លាំងមិនទទួលខុសត្រូវមិនអភ័យទោសរិះគន់និងមានមុខពីរឈាមប្រភេទ O មនុស្សដែលមានឈាមប្រភេទ O ជាធម្មតាពួកគេកំណត់ស្តង់ដារខ្ពស់សម្រាប់ខ្លួនឯងហើយពួកគេធ្វើអស់ពីលទ្ធភាពដើម្បីសម្រេចបានអ្វីមួយអ្នកមានឈាមប្រភេទ O មានសមត្ថភាពដឹកនាំល្អមានចិត្តសប្បុរសមានទឹកចិត្តល្អសម្របខ្លួនបានល្អមានភាពបត់បែនល្អទោះបីស្ថិតក្នុងស្ថានភាពលំបាកក៏ដោយបុគ្គលិកលក្ខណៈវិជ្ជមានមួយចំនួនចំពោះមនុស្សដែលមានឈាម O គឺសមត្ថភាពដឹកនាំងាយស្រួលសក្តិធនិយមស្ងប់ស្ងាត់មានទំនុកចិត្តស្មោះត្រង់ប្រយ័ត្នប្រយែងងប់ងល់សន្តិភាពមានភាពធន់ឯករាជ្យនិន្នាការទាន់សម័យអាចទុកចិត្តបានមិនខ្វល់ខ្វាយនិងចូលចិត្តលះបង់បន្ទាប់ពីបានដឹងអំពីបុគ្គលិកលក្ខណៈនៃប្រភេទឈាមទាំង4រួចហើយអ្នកសាក្រឡេកមើលបុគ្គលិកលក្ខណៈរបស់អ្នកនិងប្រភេទឈាមរបស់អ្នកតើដោយអ្វីដែលនាងខ្ញុំបានរៀបរាប់ខាងលើដែរឬទេជួបគ្នានៅវីដេអូក្រោយជាបន្តទៀតតទៅនឹងចំណេះដឹងសុខភាពខណៈពេលនេះនាងខ្ញុំម៉ាលីសូមអរគុណសូមជម្រាបលា